បាទលោកហ៊ុនសែនប្រកាសជាសាធារណៈនៅថ្ងៃទី2ខែសីហានេះថាលោកត្រូវបានអញ្ជើញឲ្យទៅចូលរួមកិច្ចប្រជុំសំខាន់សំខាន់ចំនួន3នៅអឺរ៉ុបនៅចុងឆ្នាំ2018នេះកិច្ចប្រជុំសំខាន់សំខាន់ទាំងនោះរួមមានកិច្ចប្រជុំអាស៊ីអឺរ៉ុបកិច្ចប្រជុំអាស៊ានអឺរ៉ុបដែលនឹងប្រព្រឹត្តទៅនៅទីក្រុងប្រូសែលនៃប្រទេសបែលហ្ស៊ិកនិងកិច្ចប្រជុំសន្និសីទអន្តរជាតិស្ដីពីពាណិជ្ជកម្មនៅទីក្រុងសេណែវប្រទេសស្វីសបាទជាមួយគ្នានេះដែរលោកក៏គ្រងទៅធ្វើទស្សនកិច្ចនៅប្រទេសទួរគីនិងគ្រងជួបក្រុមប្រជាពលរដ្ឋខ្មែរនៅទ្វីបអឺរ៉ុបដែលគាំទ្ររូបលោកនៅទីនោះផងដែរដោយប្រកាសក្តែងក្តែងពីការបរិឆេទច្បាស់លាស់នៃកិច្ចប្រជុំនិងពេលវេលាជាក់លាក់នៃដំណើរទស្សនកិច្ចទៅអឺរ៉ុបនេះគឺចាប់ពីអំឡុងថ្ងៃទី18ដល់ថ្ងៃទី25ខែតុលាខាងមុខនេះលោកហ៊ុនសែនថែមទាំងឆ្លៀតឌឺដងនឹងជំរុញឲ្យប្រជាពលរដ្ឋខ្មែរនិងសហភាពអឺរ៉ុបដែលមិនគាំទ្ររូបលោកឲ្យត្រៀមធ្វើបាតកម្មប្រឆាំងទៅនឹងវត្តមានរបស់លោកនៅទីនោះទៀតផងសូមបញ្ជាក់ជូនឲ្យប្រាប់អំពីការបរិឆេទប្រធានស្នងការអឺរ៉ុបប្រធានគណៈកម្មការអឺរ៉ុបនិងប្រធានស្នងការអឺរ៉ុបបានបញ្ជូនលិខិត2មកកាន់ពូទី1អញ្ជើញចូលប្រជុំអាស៊ីអឺរ៉ុបទី2អញ្ជើញប្រជុំអាស៊ានអឺរ៉ុបពូបានឆ្លើយយល់ព្រមហើយអញ្ចឹងសូមបងប្អូននៅអឺរ៉ុបដែលពេលនេះមួយចំនួនមិនតាន់ភ្នាក់វិដេទេក៏ប៉ុន្តែមួយចំនួនក៏បានដឹងប្រាប់ផែនការទុកឲ្យហើយដើម្បីឲ្យដឹងការធ្វើដំណើរទៅអឺរ៉ុបឲ្យប្រមូលគ្នាប្រមូលគ្នាទៅឥឡូវនឹងមានប្រទេសមួយចំនួនដែលជាម្ចាស់ប្រទេសគេបានធុញទ្រាន់ជាមួយនឹងខ្មែរធ្វើបាតកម្មនៅស្រុកគេហើយអញ្ចឹងសូមបន្តបន្ថែមធ្វើបាតកម្មទៅបាទប្រសិនបើមិនមានអ្វីប្រែប្រួលនោះទេដំណើរទស្សនកិច្ចទៅអឺរ៉ុបនេះគឺជាដំណើរទស្សនកិច្ចលើកទី1ហើយក្រោយពេលដែលលោកហ៊ុនសែននិងរបបរបស់លោកបានរៀបចំនៅព្រឹត្តិការណ៍ដ៏ចម្រូងចម្រាសមួយកាលពីថ្ងៃទី29ខែកក្កដាដែលត្រូវបានសហគមន៍ជាតិនិងអន្តរជាតិចាត់ទុកថាជាការបោះឆ្នោតខ្លាំងក្លាយការប្រកាសរបស់លោកហ៊ុនសែននៅពេលនេះគឺស្របពេលដែលប្រធានអនុគណៈកម្មាធិការសភាអឺរ៉ុបទទួលបន្ទុកផ្នែកសិទ្ធិមនុស្សជំរុញឲ្យគណៈកម្មការអឺរ៉ុបស្នើឲ្យដាក់វិធានការនានាប្រឆាំងទៅនឹងការរំលោភបំពានសិទ្ធិសេរីភាពរបស់មនុស្សនៅកម្ពុជានិងអំពាវនាវដល់គណៈកម្មការអឺរ៉ុបនិងនាយកដ្ឋានកិច្ចការបរទេសរបស់សហភាពអឺរ៉ុបឲ្យពិចារណាលុបចោលការផ្តល់ប្រព័ន្ធអនុគ្រោះពន្ធពិសេស EBA និងឲ្យត្រៀមវិធានការឆ្លើយតបសមស្របប្រឆាំងនឹងរបបលោកហ៊ុនសែនពាក់ព័ន្ធនឹងបញ្ហាធ្លាក់ចុះដុនដាបនៃស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាដ៏គួរឲ្យព្រួយបារម្ភនេះបាទប្រធានអនុគណៈកម្មាធិការសភាអឺរ៉ុបទទួលបន្ទុកផ្នែកសិទ្ធិមនុស្សលោកព្យែរអង់តូនីញ៉ូប៉ងសេរីមានប្រសាសន៍នៅក្នុងសេចក្តីថ្លែងការណ៍របស់សភាអឺរ៉ុបចេញផ្សាយកាលពីថ្ងៃទី30ខែកក្កដានេះថាព្រឹត្តិការណ៍កាលពីថ្ងៃទី29ខែកក្កដាកន្លងទៅនេះធ្វើឡើងគឺក្រោយពីលំហសម្រាប់គណៈបណ្ឌនយោបាយជំទាស់មានការកាត់បន្ថយខណៈដែលមានការកើនឡើងខ្លាំងនៃការរឹតបន្តឹងនៃសំទុះនៃការរឹតបន្តឹងសិទ្ធិសេរីភាពនៃការបញ្ចេញមតិសេរីភាពនៃការជួបប្រជុំនិងការធ្វើសមាការបង្កើតសមាគមជាដើមលោកក៏បានអំពាវនាវរដ្ឋាភិបាលកម្ពុជាបញ្ឈប់ជាបន្ទាន់នៅនិន្នាការទាំងនេះហើយងាកមកគោរពគោលការណ៍ប្រជាធិបតេយ្យនិងដោះលែងលោកកឹមសុខាឡើងវិញបាទលោកសង្កត់ធ្ងន់ធ្ងរថាការបដិញ្ញាចិត្តរបស់កម្ពុជាក្នុងការគោរពសិទ្ធិសេរីភាពនិងសេរីភាពជាមូលដ្ឋាននេះគឺជាតក្កហីកោចម្បងនៃការផ្ដល់ឲ្យកម្ពុជានៅប្រព័ន្ធអនុគ្រោះពន្ធក្រោមកម្មវិធីអ្វីៗទាំងអស់លើកលែងតែអាវុធឬហៅកាត់ថា EBA បាទលោកក៏អំពាវនាវដល់គណៈកម្មការអឺរ៉ុបនិងនាយកដ្ឋានកិច្ចការបរទេសរបស់សហភាពអឺរ៉ុបឲ្យរាយការណ៍យ៉ាងបញ្ញាប់ជាទីបំផុតអំពីលទ្ធផលនៃការវាយតម្លៃរបស់ខ្លួនក្រោយពីបានបញ្ចប់បេសកកម្មស្វែងរកការពិតជុំវិញករណីអនុលោមភាពរបស់កម្ពុជាស្របតាមកាតព្វកិច្ចសិទ្ធិមនុស្សដូចមានកំណត់ក្រោមដំណើរការនៃការតាមដានរបស់កម្មវិធីអនុគ្រោះពន្ធ EBA នេះនឹងស្នើឲ្យមានការឆ្លើយតបសមស្របចំពោះបញ្ហាធ្លាក់ចុះដុនដាបនៃស្ថានភាពសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាដ៏គួរឲ្យព្រួយបារម្ភនារយៈពេលចុងក្រោយនេះបាត់ទន្ទឹមគ្នានេះដែរប្រធានអង្គការសេរីនិយមអន្តរជាតិឬហៅថា Liberal International ដែលមានមូលដ្ឋាននៅទីក្រុងឡុងចក្រភពអង់គ្លេសលោក Julie Minowes ថ្លែងនៅក្នុងសេចក្តីថ្លែងការណ៍មួយចេញផ្សាយកាលពីថ្ងៃទី1សីហាថាអង្គការសេរីនិយមអន្តរជាតិបានតាមដានស្ថានភាពវិវត្តនៅកម្ពុជាជាមួយនឹងក្តីបារម្ភយ៉ាងខ្លាំងចំពោះការរំលាយជាស្ថាពរនៃប្រព័ន្ធប្រជាធិបតេយ្យនៅកម្ពុជាក្នុងរយៈពេល12ខែចុងក្រោយនេះ
ដែលនៅទីបំផុតទៅបណ្ដាលឲ្យមានព្រឹត្តិការណ៍បោះឆ្នោតខ្លាំងក្លាយបាទលោកនាងជាទីមេត្រីលោកនាងកំពុងទស្សនាការផ្សាយផ្ទាល់របស់ទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកបាទយើងខ្ញុំសូមអភ័យទោសដែលនិមន្តនេះបន្តិចមានបញ្ហាបច្ចេកទេសបាទឥឡូវនេះខ្ញុំសូមជូនព័ត៌មានមួយដាច់ដោយឡែកមួយទៀតគឺលោកនាយករដ្ឋលោកហ៊ុនសែនប្រកាសបង្កើតរដ្ឋាភិបាលអាណត្តិថ្មីនៅថ្ងៃទី20ខែកញ្ញាបន្ទាប់នេះគឺបន្ទាប់ពីរបបរបស់លោកបានរៀបចំការបោះឆ្នោតរួចរាល់ដែលមជ្ឈដ្ឋានមួយចំនួនចាត់ទុកថាជាការបោះឆ្នោតខ្លាំងក្លាយបាទអ្នកវិភាគមានមតិថាក្រមអ្នកនិយមប្រជាធិបតេយ្យនិងប្រទេសប្រជាធិបតេយ្យមិនគ្រប់គ្រងរបបលោកហ៊ុនសែនហើយអាចនឹងដាក់ទណ្ឌកម្មជាបន្តបន្ទាប់បាទលោកហ៊ុនសែនប្រកាសក្រោយគណៈបកកណ្ដាលអំណាចអះអាងថាឈ្នះឆ្នោតដោយគ្មានគណៈបកប្រឆាំងចូលរួមនោះថាសម័យប្រជុំសភាលើកដំបូងគ្រោងនឹងធ្វើឡើងនៅថ្ងៃទី19ខែកញ្ញាហើយបន្ទាប់មករបបរបស់លោកនឹងបង្កើតគណៈរដ្ឋមន្ត្រីថ្មីនៅថ្ងៃទី20កញ្ញាគឺក្រោយការប្រកាសលទ្ធផលនិងបែងចែកអាសនៈជាផ្លូវការនៅពាក់កណ្ដាលខែសីហាលោកហ៊ុនសែនពន្យល់ដែរថាការពន្យាពេលជាមួយខែក្នុងការបង្កើតរដ្ឋសភាថ្មីនិងគណៈរដ្ឋមន្ត្រីថ្មីនេះគឺដើម្បីទុកពេលឲ្យមានការប្តឹងតវ៉ាពីគណៈបកនយោបាយនានាក៏ដូចជាទុកពេលឲ្យកោចបោដោះស្រាយបញ្ចប់នៅវិវាទនានាជាមុនសិនបាទតកតងនឹងការប្រកាសលទ្ធផលផ្លូវការនៃចំនួនអាសនៈនៅក្នុងរដ្ឋសភាអ្នកនាំពាក្យកោចបោលោកហងពុធាបញ្ជាក់ថាកោចបោនឹងប្រកាសលទ្ធផលបណ្ដោះអាសន្ននៅថ្ងៃទី11ខែសីហាដើម្បីទទួលពាក្យបណ្ដឹងផ្សេងៗពីគ្រប់គណៈបកនយោបាយទាំងអស់រហូតដល់ថ្ងៃទី15ខែសីហាខាងមុខនេះបាទលោកហងពុធាឲ្យដឹងដែរថាគិតមកទល់ថ្ងៃទី2ខែសីហានេះមានពាក្យបណ្ដឹងពាក់ព័ន្ធទៅនឹងការបោះឆ្នោតនិងការរាប់សន្លឹកឆ្នោតមានជាង 2,000 ពាក្យបណ្ដឹងហើយកោចបោក៏កំពុងដោះស្រាយជាបន្តបន្ទាប់ផងដែរបាទលោកគូបញ្ជាក់ថាបណ្ដឹងមាន2ករណីសំខាន់សំខាន់គឺទី1គណៈបកនយោបាយប្តឹងឲ្យផ្ដន់ទាទោសមន្ត្រីរៀបចំការបោះឆ្នោតដែលមិនអនុវត្តតាមនីតិវិធីហើយបណ្ដឹងទី2លោកហងពុធាថាគឺជាបណ្ដឹងរឿងសញ្ញាគូសនៅលើសន្លឹកឆ្នោតដែលមានសញ្ញាណាដែលមន្ត្រីរាប់សន្លឹកឆ្នោតផ្ដល់សុពលភាពឲ្យបាទលោកហងពុធាអះអាងថាបើទោះបីជាមានបណ្ដឹងច្រើនក្តីក៏ប៉ុន្តែកោចបោនឹងពន្លឿនដោះស្រាយបណ្ដឹងឲ្យចប់សពគ្រប់តាមពេលវេលាកំណត់ហើយកោចបោក៏មិនចាប់អារម្មណ៍ចំពោះការរិះគន់នានានោះដែរបាទប្រធានចលនាសង្គ្រោះជាតិគឺលោកសំរងស៊ីរិះគន់លទ្ធផលនៃការបោះឆ្នោតនៅថ្ងៃទី29ខែកក្កដានេះថាជាជ័យជំនះខ្លាំងក្លាយរបស់លោកហ៊ុនសែនបាទការរិះគន់នេះគឺដោយសារតែការបោះឆ្នោតនេះធ្វើឡើងដោយគ្មានគណៈបកប្រឆាំងដែលជាដៃគូប្រកួតប្រជែងពិតប្រាកដមួយរបស់គណៈបកកាន់អំណាចចូលរួមបោះឆ្នោតអ្នកវិភាគឯករាជ្យនឹងជាអតីតទីប្រឹក្សារបស់អនុប្រធានទី1រដ្ឋសភាលោកបណ្ឌិតឡៅម៉ងហៃមានប្រសាសន៍ថាក្រមអ្នកនិយមប្រជាធិបតេយ្យនិងប្រទេសប្រជាធិបតេយ្យនានានឹងអាចមិនគ្រប់គ្រងឬមិនទទួលស្គាល់របបរបស់លោកហ៊ុនសែនហើយអាចនឹងដាក់សម្ពាធឬដាក់ទណ្ឌកម្មជាបន្តបន្ទាប់ក៏ប៉ុន្តែលោកជឿថាវាមិនមែនជាបញ្ហាដែលធ្វើឲ្យរបបលោកហ៊ុនសែនត្រូវចាប់អារម្មណ៍ឬខ្វល់ខ្វាយនោះឡើយបាទលោកបណ្ឌិតឡៅម៉ងហៃលើកឡើងថាតាំងពីក្រោយពេលបោះឆ្នោតឃុំសង្កាត់រហូតដល់រំលាយគណៈបកសង្គ្រោះជាតិដល់តាមរយៈការចាប់ខ្លួនលោកកឹមសុខាដាក់ពន្ធនាគារហាមឃាត់អ្នកនយោបាយបកប្រឆាំងចំនួន118នាក់មិនឲ្យធ្វើនយោបាយហើយការយកអាសនៈរបស់គណៈបកប្រឆាំងទៅបែងចែកតាមអំពើចិត្តនិងរៀបចំការបោះឆ្នោតជាដើមគឺសុទ្ធតែមានមតិរិះគន់យ៉ាងសម្បើមប៉ុន្តែគណៈបកកណ្ដាលអំណាចមិនដែលបង្ហាញថាខ្លួនចាប់អារម្មណ៍នឹងឬក៏ខ្វល់ខ្វាយនោះឡើយបាទទោះជាយ៉ាងណាក្តីលោកបណ្ឌិតឡៅម៉ុងហៃផ្ដល់មតិថាក្រុមអ្នកនិយមប្រជាធិបតេយ្យក៏មិនគួរបាក់ទឹកចិត្តនោះទេចំពោះសកម្មភាពអសកម្មទាំងនេះក៏ប៉ុន្តែត្រូវបន្តការតស៊ូតទៅមុខទៀតប្រសិនបើពុំនោះទេវានឹងផ្ដល់ចំណុចខ្លាំងដល់រដ្ឋាភិបាលបច្ចុប្បន្ននេះបាទនៅពីក្រោយការបោះឆ្នោតដែលរៀបចំផ្ដាច់មុខដោយរបបក្រុងភ្នំពេញក្រុមប្រទេសប្រជាធិបតេយ្យធំៗដូចជាសហរដ្ឋអាមេរិកកាណាដាអូស្ត្រាលីបារាំងអាល្លឺម៉ង់និងសហភាពអឺរ៉ុបនាំគ្នាចេញសេចក្តីថ្លែងការណ៍ជាបន្តបន្ទាប់មិនទទួលស្គាល់ការបោះឆ្នោតនៅថ្ងៃទី29ខែកក្កដានោះទេដោយយល់ឃើញថាការបោះឆ្នោតនេះពុំមានភាពសេរីត្រឹមត្រូវនិងយុត្តិធម៌នោះទេហើយក៏បានបង្ហាញពីប្រជាយ៉ាងធំបំផុតនៃប្រព័ន្ធប្រជាធិបតេយ្យនៅកម្ពុជាដូចមានចែងនៅក្នុងរដ្ឋធម្មនុញ្ញបាត់ការអះអាងបែបនេះព្រោះក្រុមប្រទេសប្រជាធិបតេយ្យយល់ឃើញថាបរិយាកាសនយោបាយទាំងនៅមុននិងអំឡុងពេលបោះឆ្នោតមានការរឹតបន្តឹងយ៉ាងខ្លាំងគឺដោយសារតែមានការផាត់ចោលគណៈបកសង្គ្រោះជាតិការចាប់ប្រធានគណៈបកសង្គ្រោះជាតិគឺលោកកឹមសុខាដាក់ពន្ធនាគារនិងការហាមឃាត់សិទ្ធិនយោបាយរបស់មន្ត្រីបកប្រឆាំងចំនួន118រូបនិងប្រើប្រាស់ប្រព័ន្ធតុលាការ
ដើម្បីរដ្ឋបិទសិទ្ធិសេរីភាពរបស់គណៈបកប្រឆាំងនិងមន្ត្រីសកម្មជនសិទ្ធិមនុស្សដទៃទៀតឬក៏អ្នកហ៊ានរិះគន់រដ្ឋាភិបាលអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យជាដើមចំណែកឯបកប្រឆាំងបានរំលឹកឲ្យរដ្ឋាភិបាលនិងក្រុមហ៊ុនជុំវិញពិភពលោកក៏កុំឲ្យចុះហត្ថលេខាលើកិច្ចព្រមព្រៀងនានាសំទោសនឹងកិច្ចព្រមព្រៀងនានាជាមួយរបបក្រុងភ្នំពេញដែលចាត់ទុកថាចាប់ពីក្រោយការបោះឆ្នោតខ្លាំងខ្លាយកាលពីថ្ងៃទី29ខែកក្កដានេះគឺរបបក្រុងភ្នំពេញខ្លាយជារបបខុសច្បាប់រួចទៅហើយពេកាំងបាទលោកនាងជាទីមេត្រីយើងខ្ញុំនៅតែជួបប្រទះបញ្ហាបច្ចេកទេសខ្ញុំបាទសូមជូនព័ត៌មានដាច់ដោយឡែកមួយទៀតបាទរបបក្រុងប៉េកាំងប្រកាសអបអរសាទរចំពោះការបោះឆ្នោតនៅកម្ពុជានិងថាចិននៅតែបន្តផ្ដល់ជំនួយដល់របបនេះថ្មីរបស់លោកហ៊ុនសែនតទៅទៀតដើម្បីធានាការអភិវឌ្ឍនិងស្ថិរភាពសង្គមរបស់កម្ពុជាបាទការប្រកាសនេះគឺធ្វើឡើងតាមជំនួបរវាងរដ្ឋមន្ត្រីការបរទេសចិននិងរដ្ឋមន្ត្រីការបរទេសនៃរបបក្រុងភ្នំពេញនៅពីក្រៅកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ាននៅប្រទេសសិង្ហបុរីកាលពីថ្ងៃទី1ខែសីហាកន្លងទៅនេះបាទប្រមុខការទូតចិនលោកវ៉ាងយីបានសម្ដែងការអបអរសាទរចំពោះការបោះឆ្នោតនេះដែលលោកចាត់ទុកថាជាការបោះឆ្នោតប្រកបដោយភាពរលូនបាទទីភ្នាក់ងារសារព័ត៌មាន Reuters បានស្រង់សម្ដីលោកវ៉ាងយីថាលទ្ធផលនៃការបោះឆ្នោតនេះបង្ហាញពីទំនុកចិត្តរបស់ប្រជាពលរដ្ឋខ្មែរទៅលើការដឹកនាំរបស់គណបកប្រជាជនកម្ពុជារដ្ឋមន្ត្រីការបរទេសចិនរូបនេះថ្លែងបន្តទៀតថារដ្ឋាភិបាលបរទេសទាំងឡាយមិនគួរលូកដៃចូលទៅក្នុងកិច្ចការផ្ទៃក្នុងរបស់កម្ពុជានោះឡើយហើយលោកថារដ្ឋាភិបាលចិនតាំងចិត្តយ៉ាងមោះមុតក្នុងការជួយគាំទ្រកិច្ចខិតខំប្រឹងប្រែងរបស់ប្រទេសកម្ពុជាដើម្បីការពារអធិបតេយ្យឯករាជ្យភាពនិងស្ថិរភាពជាតិរបស់កម្ពុជាលោកវ៉ាងយីសង្កត់ធ្ងន់ថាចិនបដិញ្ញាដាច់ខាតជួយកម្ពុជាប្រឆាំងនឹងការជ្រៀតជ្រែករបស់ប្រទេសដទៃទៀតចូលទៅក្នុងកិច្ចការផ្ទៃក្នុងរបស់កម្ពុជាបាទប្រធានក្រុមអ្នកវិភាគវ័យក្មេងគឺលោកហងវិទូយល់ឃើញថាការគាំទ្ររបស់ចិននេះមិនមែនជារឿងគួរឲ្យត្រេកអរនោះទេផ្ទុយទៅវិញវាកំពុងតែរុញច្រានប្រទេសកម្ពុជាឲ្យធ្លាក់ចូលទៅក្នុងរណ្ដៅទណ្ឌកម្មរបស់ក្រុមប្រទេសលោកខាងលិចនិងធ្វើឲ្យដំណើរការប្រជាធិបតេយ្យនៅកម្ពុជាកាន់តែដើរថយក្រោយទៅវិញនោះទេបាទលោកចាត់ទុកស្ថានភាពនយោបាយក្រោយការបោះឆ្នោតនេះបាទយើងខ្ញុំសូមអភ័យទោសយើងខ្ញុំកំពុងតែជួបបញ្ហាបច្ចេកទេសដដែលខ្ញុំសូមជូនព័ត៌មានបន្តបាទលោកចាត់ទុកស្ថានភាពនយោបាយក្រោយការបោះឆ្នោតនេះថាមានសភាពនឹងលើរង្គើក្រោមដែលមានន័យថាមេដឹកនាំរបបក្រុងភ្នំពេញកំពុងបង្វែរការចាប់អារម្មណ៍របស់ពលរដ្ឋអំពីការបោះឆ្នោតនេះក៏ប៉ុន្តែតាមការពិតរបបនេះកំពុងតែប្រួយបារម្ភទៅនឹងសម្ពាធនានារបស់ក្រុមប្រទេសប្រជាធិបតេយ្យលោកខាងលិចទៅវិញនោះទេរដ្ឋាភិបាលពីជាមួយចិនកាន់តែខ្លាំងអានឹងគឺទីមួយវាអាចធ្វើឲ្យជាតិបតៃនៅក្នុងប្រទេសកម្ពុជានឹងអាចនឹងដើរថយក្រោយដោយសារតែរដ្ឋាភិបាលនៃប្រទេសកម្ពុជាយល់ថាជាតិបតៃវាអាស្រ័យទៅលើការគ្រប់គ្រងរបស់រដ្ឋាភិបាលទី2កាលណាបើយើងស្និទ្ធជាមួយចិនហើយបើសិនជាលោកខាងលិចគេដាក់តម្ងន់មកខ្លាំងអានឹងគឺយើងអាចជាប់ទណ្ឌកម្មគេដោយអានឹងគឺពិបាកនឹងជៀសរួចទៅហើយទោះបញ្ជាក់ថាចិនមិនអាចជួយកម្ពុជាបានគ្រប់ផ្នែកដូចអ្វីដែលអ្នកដឹកនាំបានគិតទេបាទបាទទន្ទឹមនឹងនេះដែរការលើកឡើងរបស់រដ្ឋមន្ត្រីការបរទេសចិនរូបនេះយើងក៏មានព័ត៌មានមកដែរថាលោកហងវិទូយល់ឃើញថាសក្តីថ្លែងការណ៍ទាំងឡាយរបស់ក្រុមប្រទេសលោកខាងលិចមិនគួរឲ្យត្រូវចាត់ទុកថាជាការជ្រៀតជ្រែកចូលទៅក្នុងកិច្ចការផ្ទៃក្នុងរបស់កម្ពុជានោះឡើយប៉ុន្តែគឺជាការចង់ឃើញកម្ពុជាមានលទ្ធិប្រជាធិបតេយ្យពិតប្រាកដទៅវិញនោះទេបាទលោកហងវិទូថាបើសិនបើសក្តីថ្លែងការណ៍ទាំងនោះត្រូវបានចាត់ទុកថាជាការជ្រៀតជ្រែកចូលក្នុងកិច្ចការផ្ទៃក្នុងរបស់កម្ពុជានោះការប្រកាសការគាំទ្ររបស់ចិនក៏ត្រូវចាត់ទុកថាជាការលូកចូលលូកដៃចូលទៅក្នុងកិច្ចការផ្ទៃក្នុងរបស់កម្ពុជាដូចគ្នាហើយការជ្រៀតជ្រែករបស់ចិននេះមានឥទ្ធិពលនិងទំហំធំធេងជាងក្រុមប្រទេសលោកខាងលិចទៅទៀតបណ្ណវិភាគរំលឹកថារបបលោកហ៊ុនសែនមិនអាចពឹងផ្អែកទាំងស្រុងទៅលើប្រទេសចិននោះទេដោយសារតែចិនមិនមែនជាទីផ្សារលក់ផលិតផលរបស់កម្ពុជាដោយសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបនោះឡើយហើយប្រសិនបើរបបនេះនៅតែបន្តរឹងតឹងមិនព្រមស្ដារប្រជាធិបតេយ្យឡើងវិញនោះទេរបបនេះជាមិនផុតពីត្រូវការទទួលទណ្ឌកម្មជាបន្តបន្ទាប់ពីសហភាពអឺរ៉ុបនិងសហគមន៍ប្រទេសនិយមប្រជាធិបតេយ្យនោះឡើយ
បាទលោកអ្នកនាងជាទីមេត្រីយើងខ្ញុំសូមអភ័យទោសដោយសារមានបញ្ហារអាក់រអួលផ្នែកបច្ចេកទេសនៃការផ្សាយបាទជាបន្តទៅទៀតនេះយើងមានព័ត៌មានដាច់ដライមួយទៀតគឺសហគមន៍ខ្មែរនៅទីក្រុង Lowell នៃរដ្ឋ Massachusetts នៅតែបន្តថែរក្សាសិល្បៈខ្មែរតាមរយៈការបន្តរបៀបផលិតនិងការរចនាក្បូរក្បាច់នៃកលាលុភិតបុរាណបាទសូមអញ្ជើញលោកអ្នកនាងទស្សនាសេចក្តីរីការរបស់លោកជុនច័ន្ទបុត្រជុំវិញព័ត៌មាននេះដូចតទៅបាទជាអ្នកជំនាញផ្នែកផលិតសម្ភារៈប្រើប្រាស់ពីដីឥដ្ឋដែលបានរួចជីវិតពីរបបខ្មែរក្រហមលោកយ៉ារីលីវ៉ាន់បានសម្រេចចិត្តបន្តជំនាញចាស់នៅលើទឹកដីថ្មីគឺសហរដ្ឋអាមេរិកដោយសារតែចិត្តស្រឡាញ់សិល្បៈសិប្បកម្មពីដីឥដ្ឋនេះលោកយ៉ារីលីវ៉ាន់បានបង្កើតឡសម្រាប់ដុតកូឡាលុភិតនេះឡើងនិងបានខិតខំផ្សព្វផ្សាយជំនាញនេះទៅដល់អ្នកដទៃទៀតរហូតទទួលបានការទទួលស្គាល់ស្នាដៃនិងជំនាញមួយនេះគំនិតរបស់ខ្ញុំទៅពិភាក្សាចេះតែផ្សព្វផ្សាយពីគំនិតដែលយើងចង់ធ្វើណាណាដែលយើងជួបណាដែលគេស្រឡាញ់សិល្បៈដូចយើងអីចឹងដូចជាពីខ្ញុំមកដល់ដំបូងខ្ញុំបាន scholarship 2ឆ្នាំទៅរៀននៅ Harvard ដែលគេមាន ceramic section នៅនឹងដែរគេឲ្យ scholarship ខ្ញុំ2ឆ្នាំហើយដល់ពេលហ្នឹងហើយដែលខ្ញុំចាប់ផ្ដើមប្រធានstudio ហ្នឹងគាត់ជាតែផ្សព្វផ្សាយប្រាប់គេប្រាប់ឯងអញ្ចឹងទៅថាយើងជាខ្មែរ artist ដែលសល់ពីខ្មែរប៉ុលពតហ្នឹងមករស់នៅស្រុកអាមេរិកចង់ចាប់ផ្ដើមធ្វើដីហ្នឹងឡើងវិញដូច្នេះគេចាប់អារម្មណ៍រឿងហ្នឹងគេចេះតែស្គាល់ក្រុមគ្នាអញ្ចឹងទៅបាទ You fit that got a little bit slow that's okay លោកយ៉ារីលីវ៉ាន់បានចាប់ផ្ដើមផ្សព្វផ្សាយសិល្បៈបុរាណមួយនេះតាមរយៈការបង្រៀននៅគ្រឹះស្ថានអប់រំមួយឈ្មោះ Middlesex Community College ស្ថិតនៅទីក្រុង Lowell រដ្ឋ Massachusetts សហរដ្ឋអាមេរិកមុខវិជ្ជាដែលលោកបង្រៀននេះទទួលបានការចាប់អារម្មណ៍ច្រើនពីជាតិសាសន៍ដទៃក្រោយពេលដែលខ្ញុំបង្កើតឡហ្នឹងហើយគេក៏ create ដែលគេបង្កើតអា section ceramic ហ្នឹងសម្រាប់ជាកម្មវិធីសិក្សា ceramic ហ្នឹងខ្មែរយើងថាម៉េច ceramic ខ្មែរយើងហៅថាកូឡាលក្ខភាជកូឡាលក្ខភាជបាទបាទកូឡាលក្ខភាជបានបង្កើតជាព្រោះនៅស្រុកអាមេរិកនេះគេនិយមគេបង្រៀនក្មេងតាំងពី kindergarten រហូតទៅដល់ college student ដោយមនៅសហរដ្ឋអាមេរិកហើយបង្រៀននៅសាកលវិទ្យាល័យមួយនៅសហរដ្ឋអាមេរិកហ្នឹងតើប្រភេទកូឡាលុភិតហ្នឹងជាក្បាច់បែបខ្មែរយើងណាស់ដែរឬមួយក៏មកដល់សហរដ្ឋអាមេរិករបៀបធ្វើគឺជារបៀបតាមបែបអាមេរិកាំងទៅវិញក្នុងការបង្រៀនរបស់ខ្ញុំហ្នឹងគឺចំពោះស្នាដៃខ្ញុំផ្ទាល់គឺខ្ញុំធ្វើនៅលើសេរ៉ាមិចបុរាណកូឡាលុភិតបុរាណតាំងពីចម្លាក់តាំងពីស្អីតាំងពីម៉ូដតាំងពីរៀងឬអីហ្នឹងគឺខ្ញុំក៏ខ្មែរទាំងអស់ក៏ប៉ុន្តែកូនសិស្សអាមេរិកាំងយើងដឹងហើយថាសិល្បៈចម្លាក់ខ្មែរហ្នឹងដូចថាវាជ្រៅវាខ្ពស់ត្រូវរៀនបាក់ខ្ពស់ជាងពីព្រោះមិនងាយនឹងមនុស្សរៀនចម្លាក់ខ្មែរកើតទេបាទត្រូវរៀនតាំងពីក្មេងមកគឺរៀនតគ្នាមករៀនតាមគ្រូតាមអីមកគឺចម្លងតាមគ្នានឹងរបូតបុរាណហ៊ានតកែខ្លួនឯងបង្កើតខ្លួនឯងគេលែងហៅថាខ្មែរហើយមានធៀបដើមលេខធៀបដើមមកបាទហើយយើងនៅតែរក្សាដោយសារទី1ទឹកដៃរបស់យើងធ្វើហ្នឹងគេមើលហាក់ដូចជាស្រួលក៏ប៉ុន្តែគេចង់រៀនដោយយើងពិបាកនឹងរៀនណាស់សិល្បៈផលិតសម្ភារៈពីដីឥដ្ឋឬកូឡាលុភិតនេះគឺជាសម្បត្តិវប្បធម៌ប្រវត្តិសាស្ត្ររបស់ខ្មែរដែលបុរាណវិទូអះអាងថាមានវត្តមានតាំងពីសតវត្សទី9មកម្លេះកាលនោះខ្មែរបានយកដីឥដ្ឋដើម្បីផលិតចេញជាទម្រង់ផ្សេងផ្សេងដូចជាចានពាងក្រឡកោដកណ្ដឹងពាងទឹកជាដើមមិនត្រឹមតែក្លាយជាសាស្ត្រាចារ្យផ្នែកសេរ៉ាមិចឬកូឡាលុភិតនៅសហរដ្ឋអាមេរិកទេលោកថែមទាំងបានបន្សល់ស្នាដៃដ៏ពិសេសមួយដែលត្រូវបានគេដាក់តាំងនៅពីមុខសាលាក្រុង Lowell ថែមទៀតផងនោះគឺផ្ទាំងចម្លាក់អនុស្សាវរីយ៍នៃជនភៀសខ្លួនខ្មែរផ្ទាំងចម្លាក់ឬស្ទូបអនុស្សាវរីយ៍
ដែលបង្កើតឡើងដោយប្រើក្បួនក្បាច់របៀបខ្មែរនេះរៀបរាប់ពីដំណើរជីវិតស្ត្រីខ្មែរម្នាក់នាំកូនគេចចេញពីរណ្ដៅទុកឆ្លងមកដល់ទឹកដីដែលផ្ដល់សេរីភាពនិងឱកាសសម្រាប់ការកសាងជីវិតថ្មីអត្តន័យរូបនេះខ្ញុំដាក់ឈ្មោះហៅថាឈានជើងចេញដើម្បីសេរីភាពនេះជាស្រុកនេះជាតំណាងឲ្យវប្បធម៌ជាតិជាតំណាងឲ្យជាតិខ្មែរមានក្បាច់មានក្បាលព្រំមានអីមានដើមត្នោតមានដើមចេកមានផ្ទះខ្ទមអីហ្នឹងណាហើយចេញមកសស្អាតចេញមកបាទគឺយើងមកដោយចរន្តស្រុកទេសយើងនឹងបង្ខំឲ្យយើងចេញពីស្រុកមកទាំងសោកស្ដាយអញ្ចឹងជើងនេះគឺបោះចេញពីប្រទេសកម្ពុជាមកហើយជើងទីនេះបោះចេញមកបាទដូចឧទាហរណ៍យើងនិយាយឲ្យស្រួលស្ដាប់ទៅថាឈានជើងចេញពីឋាននរកក៏ប៉ុន្តែឋាននរកតែសង្គមដែលទៅធ្វើឲ្យឋាននរកក៏ប៉ុន្តែយើងសោកស្ដាយនឹងអ្វីដែលយើងដែលប្រទេសយើងវាល្អណាស់តាំងពីក្បាច់តាំងពីក្បោតាំងពីទំនៀមទម្លាប់អីយើងចេញមកទាំងសោកស្ដាយហើយមានតែក្មេងនេះមួយទេដែលមើលមុខទៅវាអត់សូវភ័យខ្លាចទេវាសប្បាយនឹងឈានជើងចេញហ្មងណាដែលថាវាអត់សូវទេហើយប៉ុន្តែគឺថាមុខម្ដាយហ្នឹងគឺក្រៀមក្រំភ័យព្រួយរហូតគឺថាស្ពាយកូនមកដើម្បីតែរស់ផ្ទាំងចម្លាក់អនុស្សាវរីយ៍នៃជនភៀសខ្លួនខ្មែរនេះក៏ទទួលបានការចូលរួមឧបត្ថម្ភពីពលរដ្ឋខ្មែរមួយចំនួនដែលរត់ភៀសខ្លួនមករស់នៅទីក្រុងលូវែលនេះផងតាក់ទងនឹងការស្រឡាញ់ជួចិត្តសិល្បៈនៃការឆ្លាក់ក្បូរក្បាច់និងផលិតកូឡាលភីនេះលោកយ៉ារីលីវ៉ាន់ឲ្យដឹងថាការសូនដេអិតឲ្យកើតចេញជាសម្ភារៈអ្វីមួយនោះគឺជួយឲ្យលោកមានសមាធិល្អមានចិត្តស្ងប់ម្យ៉ាងទៀតលោកអះអាងថាកូឡាលភីក៏មានព្រលឹងដូចមនុស្សដែរហើយខ្ញុំថាជីវិតកូឡាលភីដូចជីវិតមនុស្សអញ្ចឹងដោយសារកើតមកជារបស់អញ្ចឹងត្រូវការ5ធាតដូចមនុស្សអញ្ចឹងទី1ធាតទឹកនេះទឹកធាតដីនេះដីអត់ដីអត់ហ្នឹងដីហ្នឹងណាធាតដីធាតភ្លើងអធាតខ្យល់ធាតខ្យល់ត្រូវការឲ្យវាស្ងួតត្រូវការជាតិភ្លើងខ្យល់នឹងក៏ពេលដែលយើងដុតនឹងក៏ត្រូវការជាតិភ្លើងជាតិខ្យល់ដែរណា4ណាហើយមួយទៀតគឺលំហបើអត់មានលំហមនុស្សយើងក៏អត់រស់អាឡខ្ញុំក៏អត់សូវឆេះល្អដែរដូច្នេះត្រូវមានលំហណាអាកាសលំហយើងនឹងហើយខ្យល់ទឹកដីភ្លើងដូចមនុស្សបែបបាត់ដែលខ្ញុំស្រឡាញ់នឹងគឺអញ្ចឹងបានរបស់ដែលធ្វើពីសេរ៉ាមិកធ្វើពីដីដុតហ្នឹងវាខ្ញុំចាត់ទុកថាវាតិចតិចមកដែលយើងប្រើរបស់អស់ហ្នឹងនៅក្នុងផ្ទះអាកាំងវាអត់មានគិតដល់ប៉ុណ្្នឹងទេក៏ប៉ុន្តែវាឲ្យតម្លៃទៅលើស្នាដៃរបស់មនុស្សលោកបន្ថែមថាការបង្កើតកូឡាលភីនេះធ្វើឲ្យវាពិបាកមែនពិតតែវាបានជួយវឹកហាត់និងជួយដុសខាត់ការគិតរបស់មនុស្សម្យ៉ាងវិញទៀតជំនាញមួយនេះក៏អាចជាមុខរបរមួយដែលអាចរកប្រាក់ចំណូលបានថែមទៀតផងទោះជាយ៉ាងណាលោកមានប្រសាសន៍ថាលោកមានការសោកស្ដាយខ្លាំងណាស់ដោយសារពលរដ្ឋខ្មែរមួយចំនួនដែលរស់នៅទីក្រុងនេះហាក់ដូចជាមិនទាន់សូវចាប់អារម្មណ៍ចំពោះសិល្បៈវប្បធម៌បុរាណខ្មែរផ្នែកនេះខ្ញុំស្ដាយថងថាចង់បង្រៀនខ្មែរតែមិនសូវមានអ្នកណាគេចង់រៀនមិនសូវអើគឺអត់ហ្មងខ្ញុំធ្លាប់មាន apprentice ពីរបីនាក់ដែរតែទៅមុខអត់រួចរហូតដល់តែ state គេឲ្យលុយគេឲ្យលុយសម្រាប់ឲ្យយើងឲ្យបង្រៀនកូនសិស្សតទេប៉ុន្តែអត់ព្រមរៀនការខិតខំប្រឹងប្រែងរបស់លោកលីវ៉ាន់មិនត្រឹមតែបានបន្សល់ទុកអត្តសញ្ញាណខ្មែរនៅលើទឹកដីអាមេរិកនោះទេស្នាដៃរបស់លោកក៏ទទួលបានការគាំទ្រនិងមានប្រជាប្រិយណាស់ដែរលើឆាកអន្តរជាតិកន្លងមកលោកយ៉ារីលីវ៉ាន់ក៏បានធ្លាប់ទទួលពាននឹងរង្វាន់ National Heritage Fellowship ក្នុងនាមជាសិល្បករឆ្នើមនិងជាអ្នករួមចំណែកគាំទ្រដល់បេតិកភណ្ឌប្រពៃណីជាតិហើយស្នាដៃរបស់លោកក៏បានគេយកទៅដាក់បង្ហាញនៅទីតាំងល្បីៗនៅសហរដ្ឋអាមេរិកខ្ញុំជុនច័ន្ទបុត្រអាស៊ីសេរីក្រុង Lowell Massachusetts
បាទលោកនាងជាទីមេត្រីយើងខ្ញុំកំពុងជួបប្រទះបញ្ហាបច្ចេកទេសដែលមិនទាន់ដោះស្រាយរួចហើយយើងខ្ញុំនឹងធ្វើការចាក់ផ្សាយនៅរាល់ព័ត៌មានប្រចាំថ្ងៃទាំងអស់នៃកម្មវិធីផ្សាយរបស់ទូរទស្សន៍អាស៊ីសេរីនេះនៅក្នុងការផ្សាយជាបន្តបន្ទាប់នៅលើក្រោយទៀតបាទយើងខ្ញុំសូមអធ្យាស្រ័យចំពោះការរអាក់រអួលផ្នែកបច្ចេកទេសនេះនិងភាពអំណត់របស់លោកនាងកញ្ញាបាទលោកនាងជាទីមេត្រីការផ្សាយរយៈពេល30នាទីនៃកម្មវិធីទូរទស្សន៍អាស៊ីសេរីនារាត្រីថ្ងៃប្រហោះនេះចាប់ត្រឹមតែប៉ុណ្ណេះបាទខ្ញុំបាទមានរិទ្ធព្រមទាំងក្រុមការងារទាំងអស់របស់ទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមថ្លែងអំណរគុណនិងសូមជម្រាបលារាត្រីសួស្តី